โอเคฉันหายตายยังมาញ៉ាំสลอบ่าตองละเปอร์ជាមួយនឹងបាយមើលមកទេគេផងមកទេនឹងដឹងហើដឹងអត់ទេណាមកទេនឹងយាយក៏តែងភ្ញាសាក់សិនតាកូនពូចនៅមើលខាងក្រៅរ៉ាមកមេរំខានមកញ៉ាំបាយសិនមកកោះហាន់តាបេតើតាយោបើដូចគីតៃមីសេតេអូយឈឺបាទចាំតែអ៊ីម៉ាគីម៉ាសអត់ទេយ៉ាឡើយទៅដាក់ pizza ឲ្យកូនញ៉ាំសិនថែមទឹកត្រីមកទេថែមទឹកត្រីមកទេទៀតឲ្យកាន់តែមានរសជាតិឆ្ងាញ់អ្នកចូលចិត្តមកទេសឡបែបចឹងមកក្តិសុខខ្ញុំឆ្ងល់ជនជាតិជប៉ុនដែរគាត់ថាម្ទេសនឹងហើយគ្មានហើយទេហើយបើហើយក៏ដាំទៅអីឆ្ងល់ដែរក៏ដាំបានហើយក៏ដាប់បេះបានក៏ដាក់ឲ្យគេតែក៏អត់ញ៉ាំទេណាមិត្តពេកយ៉ាងក៏បេះយកមកឲ្យខ្ញុំក៏ថាខ្ញុំចូលចិត្តហើយក៏បាត់អត់នឹងអត់ហើយផងនឹងកពុលអត់ហើយទេកពុលណាចាញ់ម្ទេសពូលឿងអត់ពូលឿងនោះມັນឆ្ងាញ់អត់នឹងហើយបកគេមែននៅហកដល់មានលក់អាមតែបលឹងផាជាពី3ផាជាពី3អាទិត្យទៀតមានលក់ឲ្យមកទៅចាំតរោតេងធ្វើជ្រក់កុំឆ្ងល់ឃើញខំគ្រប់គ្រប់នឹងហល់អត់ហល់ទេអត់ហល់សម្បាតិចពុតផ្អែមក្លៀនហ៎ម៉ោង2ហើយតែបានបាយថ្ងៃមកតែអត់ហើយបន្តែអត់ញ៉ាំបានអស់បាយហើយមួយម៉ាត់ចុងក្រោយអរគុណច្រើន